ចាអរគុណជាបន្តទៅដល់ TKM Govery ចាជាផលិតផលដែលនាំចូលពីប្រទេសកូរ៉េសុទ្ធ 100% មានលេខការពារកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនជម្រើសមានច្រើនក្លិននិងប្រើបានទាំងបរិសុទ្ធនិងនារីពិសេសនោះគឺជាផលិតផលដែលល្អហើយនឹងមានជាច្រើនមុខចាបន្ថែមទៅទៀតអាចតាកតុងបានតាមរយៈលេខទូរស័ព្ទចាស់គឺ092 380 227 093 380 227និង066ចាស់380 227ក៏មាននៅការបោះដុំនិងលក់រាយផងដែរហើយមានការចែកចាយ25ខេត្តក្រុងហើយក៏មានការដឹកជញ្ជូនសេវានេះគឺហ្វ្រីទៅដល់ទីកន្លែងតែម្ដងចា៎